บ่าខ្ញុំសូមជម្រាបសួរខ្ញុំឈ្មោះបើម៉ាត់អឺថ្ងៃនេះដែរខ្ញុំសូមណែនាំខ្លួនពីមុនខ្ញុំមានជំងឺមេរោគក្រពះរំរាយយូរឆ្នាំហើយបាទប្រើថ្នាំពេទ្យឬបានមកអន់មកតែនិយាយទៅវាអត់ជាដាច់ហើយខ្ញុំឈឺកេះគេហៅស្លាក់ធ្លាក់ដៃអឺរួចទៅខ្ញុំក៏បានទៅជាផលិតផលពីបងប្អូនខ្ញុំប្អូនខ្ញុំអ្នកប្រើហ្នឹងក៏ណែនាំឲ្យខ្ញុំប្រើផលិតផលជូណាណូអិចនេះខ្ញុំប្រើមកខ្លងដំបងខ្ញុំគិតថាខ្ញុំអត់អាចទ្រាំបានទេព្រោះប្រើទៅរាកផងក្តៅផងក្នុងខ្លួនតែតែងឈឺបង្កវាឈឺកាន់តែខ្លាំងចង់លើសដើមដល់ខ្ញុំគិតថាហើយខ្ញុំទ្រាំអត់បានដល់ពេលសួរទៅប្អូនប្អូនគាត់ថាអញ្ចឹងហើយយើងមានមេរោគច្រើនក្នុងខ្លួនហើយខ្ញុំព្យាយាមប្រើខ្ញុំប្រើអស់រយៈមួយខ្លងទៅខ្ញុំក៏បានរៀងធូរបន្តិចខ្ញុំក៏ជឿមួយខ្លងទៀតឥឡូវនេះខ្ញុំប្រើអស់ពីរខ្លងហើយក៏ខ្ញុំជាសះស្បើយហើយតែគីឡូខ្ញុំក៏ឡើងដែរពីមុនគីឡូខ្ញុំ48ដល់ឥឡូវខ្ញុំប្រើអស់ពីរខ្លងខ្ញុំហូបបាយបានគេងបានលក់ស្រួលទៅខ្ញុំឡើងគីឡូដល់62ប៉ុន្តែឆ្នាំនេះបញ្ជាក់ថាវាមិនឡើងគីឡូតែអ្នកធាត់អ្នកស្គមវិញបើសិនជាយើងអាចញ៉ាំបានវាឡើងគីឡូអញ្ចឹងណាមេរោគក្រពះយើងវាជាបាត់អញ្ចឹងទៅវាអាចឡើងគីឡូបើអ្នកធាត់ខ្ញុំអត់ដឹងដែរថាឆ្នាំនេះខ្ញុំប្រើទៅវាត្រូវនឹងរោគរបស់ខ្ញុំបាទ